ព <icana> ្រ <Qs> <a sweet UK> ះមន្ត្រីតាសាគជុនដាឡៃយើងញាមមកចាប់អារម្មណ៍ប្រទេសវៀតណាមអែនេះវិញនិងបន្តអភិវឌ្ឍឃ្លាំងកុងតឺន័របន្ថែមដើម្បីឆ្លើយតបទៅនឹងកំណត់ដឹកជញ្ជូនវៀតណាមនឹងបន្តអភិវឌ្ឍឃ្លាំងកុងតឺន័របន្ថែមទៀតដើម្បីឆ្លើយតបទៅនឹងកំណត់ដឹកជញ្ជូនប្រព័ន្ធសុបស្ាយក្នុងស្រុកបាននាងកាកាលពីថ្ងៃប្រហ័សថា ប្រទ so េសវៀតណាមបានកំណត់គោលដៅថាប្រព័ន្ធដេប៉ូនឹងអាចគ្រប់គ្រងបានប្រហែល25ទៅ35%នៃដំណើរការសម្រាប់ការនាំចេញទំនិញ container និងការដឹកជញ្ជូនទំនិញតាមច្រករបៀងដឹកជញ្ជូននៅឆ្នាំ2030យោងតាមផែនការថ្មីប្រព័ន្ធដេប៉ូវៀតណាមនឹងមានសមត្ថភាពស្របពី11កណ្ដោសញ្ញា9ទៅ17កណ្ដោសញ្ញា1លានឯកតាស្មើនឹង20 feet ក្នុងមួយឆ្នាំកាសែតបាននិយាយថាអាទិភាពនឹងត្រូវបានផ្ដោតដល់ការអភិវឌ្ឍដីពោនៅលើច្រករបៀងដឹកជញ្ជូនដែលតភ្ជាប់ជាមួយកំពង់ផែសំខាន់ៗនៅខេត្តខាងជើងដូចជាកំពង់ផែ하이퐁និងខេត្តខាងត្បូងដូចជាកំពង់ផែទីក្រុងហូជីមិញនិងបានរង្វងថោ។ផែនការដែលត្រូវបានចុះហត្ថលេខាដោយឧបនាយករដ្ឋមន្ត្រីត្រានហុងហាមានគោលបំណងអភិវឌ្ឍប្រព័ន្ធប្រតិការទូទាំងប្រទេសដើម្បីបំពេញដំណើរការដឹកជញ្ជូននាំចេញនិងនាំចូលការ មន្ទីរអសម្មតភាពគ្រប់គ្រងតំណែងរបស់គងពផែសមុទ្រនឹងរៀបចំការដឹកជញ្ជូនកុងតឺន័រឲ្យកាន់តែប្រសាឡើង។ កាសាណីបានលើកកថាវិញ្ញឹងជួយកាត់បន្ថយថ្លៃដឹកជញ្ជូននិងរយៈពេពេលផ្ទុកទំនិញនៅកំពង់ផែសម្បត្តិក៏ដូចជាបញ្ទុបបញ្ថយការកកស្ទេចចរាចរណ៍និងការពីបរិស្ថានជាពិសេសនៅក្នុងទីក្រុងធំៗនិងដំរ៉នដែលមានកំពង់ផែធំៗនៅក្រាមផែនការនេះវៀតណាមនឹងត្រូវការប្រាក់ប្រហែល1កណ្ដោសញ្ញា0.3ទៅ1កណ្ដោសញ្ញា8000លៀនដុល្លារអាមេរិកដើម្បីអភិវឌ្ឍប្រព័ន្ធឃ្លៀងផ្ទុក container នៅឆ្នាំ2030